ដែលកើតឆ្នាំថោះក៏ជាឆ្នាំមួយដែលមានសុភមង្គលខ្លាំងខ្លាំងទៅក្នុងឆ្នាំ2026ដូចទៅនឹងឆ្នាំរកាដែរដោយសារអ្នកដែលកើតឆ្នាំថោះនៅក្នុងឆ្នាំ2026នេះផ្កាយសំណាងនឹងរះចំអ្នកដែលកើតឆ្នាំថោះអញ្ចឹងអ្នកដែលកើតឆ្នាំថោះទាំងអស់យើងដឹងហើយថាសិតតែជាមនុស្សរឹងមាំសិតតែជាមនុស្សគ្មានអ្នកយល់ចិត្តសិតតែជាមនុស្សដែលមិនសូវមានអ្នកខ្វល់កង្វល់ពីយើងណាហើយក៏ជាមនុស្សដែលអភ័ព្វគូជាមនុស្សដែលមិនមានស្នេហាពិតប្រាកដជាមនុស្សដែលមិនមានស្នេហាល្អដូចគេអញ្ចឹងអ្នកដែលកើតនៅឆ្នាំថោះគឺរឿងដែលអពមង្គលដែលអត់សុភមង្គលដែលអភ័ព្វដែលឯកោដែលពិបាកដែលវេទនាដែលគ្មានគូគ្មានអ្នកយល់ចិត្តហ្នឹងគឺបានរលាយនិងបានរសាត់ចេញពីបងប្អូនហើយចាក់តាំងពីឆ្នាំ2026នេះទៅដោយសារតែផ្កាយសំណាងផ្កាយសុភមង្គលហ្នឹងវាបានរះមកចំលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺហេងហើយកាក់កបហើយរីកចម្រើនហើយអញ្ចឹងអ្នកដែលកើតឆ្នាំថោះទាំងអស់បើបានឃើញវីដេអូនេះកុំអូសរំលង comment លេខសំណាងលេខ289លេខ289គឺជាលេខលៀបលេខសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះអញ្ចឹងអ្នកដែលកើតឆ្នាំថោះលោកអ្នកនឹងមានលៀបមានសំណាងនឹងផ្ទុះលៀបផ្ទុះហេងចូលមកហើយនៅក្នុងឆ្នាំ2026នេះដោយសារផ្កាយសុភមង្គលផ្កាយសំណាងបានរះមកហើយអញ្ចឹងលុយកាក់មាសប្រាក់មិនទាន់សំខាន់ទេសំខាន់រឿងអ្នកដែលស្អំបេះដូងសិនអញ្ចឹងអ្នកដែលស្អំបេះដូងគឺចូលមកដល់ហើយជួបស្នេហ៍ពិតអីលេខឯកោហើយគ្រួសារដែលធ្លាប់តែឈ្លោះប្រកែកគ្នាក៏ប្រែជាស្រឡាញ់គ្នាយោគយល់គ្នាអត្យាស្រ័យឲ្យគ្នាទៅវិញទៅមកអញ្ចឹងយើងសរុបមកវិញអ្នកដែលកើតឆ្នាំថោះហ្នឹងគឺផ្ទុះលៀបគឺហេងហើយក៏នឹងមានសុភមង្គលហើយអ្នកដែលកើតឆ្នាំថោះហ្នឹងគឺចិត្តក្តៅអត់ត្រជាក់ទេមួយរយៈហ្នឹងចេះតែមួម៉ៃចេះក្តៅក្រហាយចេះតែមានគេចំណែនចេះតែមានគេឈ្នានេះចេះតែមានគេលៀបពណ៌ចេះតែមានគេរករឿងអញ្ចឹងបងប្អូនត្រូវជាវខ្សែដៃនេះយកទៅពាក់ខ្ញុំសូមណែនាំបន្តិចខ្សែដៃនេះគឺជាខ្សែដៃម្ចាស់ស្ត្រីឬមួយក៏គេហៅថាខ្សែដៃកជ្រងកតុយ9អញ្ចឹងអ្នកដែលកើតឆ្នាំថោះបើបានពាក់ខ្សែដៃម្ចាស់ស្ត្រីបានខ្សែដៃកជ្រងកតុយ9នេះយកទៅពាក់គឺបងប្អូនកូនក្មួយនឹងធ្វើឲ្យយើងនឹងខ្លាំងធ្វើឲ្យយើងប៉កែធ្វើឲ្យយើងឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យយើងមានជំនឿជឿជាក់លើខ្លួនយើងធ្វើឲ្យអ្នកដែលមកចង់បោកយើងប្រុសណាចង់បោកយើងអាណាក៏ដោយប្តីក៏ដោយអីក៏ដោយចង់ធ្វើបាបយើងចង់ក្បត់ចិត្តយើងគឺមិនអាចទៅរួចទេបាទមិនអាចទៅរួចដាច់ខាតបើប្តីមានស្រីត្រូវត្រឡប់មករកប្រពន្ធវិញហើយបើចិត្តគំនិតចង់បោកប្រពន្ធទៅរកស្រីក៏មិនអាចទៅរួចដែរគឺឥទ្ធិពលកជ្រោងកតុយ9នេះនឹងទាញនឹងខំត្រឡប់ឲ្យមកវិញចឹងបងប្អូនពាក់ខ្សែដៃកជ្រោងកតុយ9នេះសម្រាប់អ្នកមានវិបត្តិស្នេហាហើយបើឆ្នាំថោះគឺចាំបាច់ត្រូវតែពាក់ដើម្បីឲ្យចិត្តត្រជាក់ហើយបើបងប្អូនជាវខ្សែដៃកជ្រោងកតុយ9នេះយកទៅពាក់ខ្ញុំថែមយ័ន្តកាត់ឆុងលើករាសី sticker នាំសំណាងឆ្នាំ2026ជូនដល់បងប្អូនទៀតចឹងបងប្អូនយកទៅពាក់ហេងពេញមួយជីវិតជាវទៅខ្សែដៃនេះមាន20ខ្សែចិត្តអស់ណាយកទៅពាក់ទៅហេងហើយបន្ទុះទ្របបន្ទុះលៀបនាំលៀបនាំជ័យជូនដល់បងប្អូនហើយបើអ្នកកើតឆ្នាំថោះក្តីអ្នកមិនកើតឆ្នាំថោះក្តីណាបងប្អូនណាផ្កាយសុភមង្គលបានរះមកចំហើយយើងហេងហើយយើងជោគជ័យហើយយើងរីកចម្រើនហើយចឹងបងប្អូនចង់ឲ្យយើងមានចង់ឲ្យយើងរក្សាទ្រព្យបានគង់វង្សណាបងប្អូនមានលទ្ធភាពមានធនធានជាវឃ្លោករក្សាទ្រព្យមានតចំណន់ក្បួនហុងស៊ុយឃ្លោកនេះគឺតំណាងឲ្យឃ្លោករក្សាទ្រព្យមានតចំណន់ឃ្លោកនេះប្រកែស័ក្តិសិទ្ធណាបងប្អូនណាបើសិនជាបងប្អូនមានឃ្លោករក្សាទ្រព្យកូនចៅមានតចំណន់អត់ក្រ3ចំណន់ដាក់ឃ្លោកនេះនៅក្នុងផ្ទះមានយើងហើយមានកូនយើងហើយមានចៅយើងទៀតមានមិនក្រអញ្ចឹងឃ្លោកនេះប្រកែធ្វើអំពីត្បូងធម្មជាតិប្រទេសភូមិកិច្ចសុតណាបងប្អូនយកទៅដាក់នៅក្នុងផ្ទះបងប្អូនយកទៅដាក់នៅក្នុងកន្លែងធ្វើការបងប្អូនដាក់ហើយកាលណាផ្ទុះលៀបចូលមានតចំណន់លើករាសីការពារអំពើពាន់ខ្មាំងសត្រូវបងប្អូនយកទៅដាក់នៅកន្លែងទូតាំងបងប្អូនយកទៅដាក់នៅលើតុធ្វើការបងប្អូនយកទៅដាក់នៅក្នុងផ្ទះប្រើបានមួយជីវិតឃ្លោកមហាទ្របឃ្លោកមហាលៀបមានតចំណន់ណាឃ្លោកសំណាញ់មេឃាសតយ័នណាបងប្អូនឃើញទេនេះវាមាន2ខ្ញុំពិបាកលើកខ្ញុំ7ជូនណាឃើញទេនេះហើយសតយ័ននៅជុំវិញហ្នឹងមិនមែនធម្មតាទេណាឃ្លោកហ្នឹងហើយត្បូងធម្មជាតិថ្មធម្មជាតិមិនមែនជ័រហើយណាអញ្ចឹងបងប្អូនជាវយកទៅដាក់ផ្ទះទៅផ្ទុះលៀបហើយមួយជីវិតអត់ភ័យរឿងក្រដាក់ទៅមានរហូតបាទមិនភ័យរឿងក្រដាក់ទៅមានរហូតមានតចំណន់ណាមិនមានតែយើងណាដេកគិតអញឯងបបក្រកូនអញបបក្រអញអើយនឹងទប់រួចមិនរួចទេលុយមកមិនសល់ចោះសុខភាពអញមិនល្អទេឈឺរហូតជាវឃ្លោកមហាទ្របហ្នឹងទាំង2000ហ្នឹងទៅយកទៅដាក់ទៅឃើញទេមានពណ៌ហ្គាច់ហើយនឹងពណ៌លឿងនេះជាពណ៌មាសហើយនឹងពណ៌កកើតអានេះកកើតអានេះរក្សាទ្រព្យ ដាក់ឲ្យហេងជាវទាំងគូនឹងយកទៅដាក់ផ្ទុះលៀបផ្ទុះសំណាងហើយឃ្លោកខ្ញុំមាន5គូបងប្អូនណែចង់បានជាវណាហើយបើមិនចង់បានទេមិនបាច់ជាវទុកឲ្យគេអ្នកចង់បានជាវចង់បាន chat ចូល page ណាបងប្អូនណា chat ចូល page ឬមួយក៏តាក់ទងតាម Telegram កុំវេលុយឲ្យចោលវេលុយឲ្យ chat ចូល page។